UNFTA មានគោលបំណងចូលរួមជាមួយក្រសួងសុខាភិបាលសម្រាប់ឲ្យបានទៅគោលដៅ2030 ក្នុងភាពជាដៃគូរិច្រិតរដ្ឋអភិបាលកម្ពុជាអង្គការ UNFPA មានគោលបំណងចូលរួមជាមួយក្រសួងសុខាភិបាលសម្រាប់ឲ្យបាននៅគោលដៅឆ្នាំ2030តាមរយៈ alignat ផលនៃការផ្លាស់ប្តូរទាំងបីរួមមានគ្រប់យ៉ាងនឹងឆ្លើយតបទៅនឹងដំណើរការផែនការគ្រូសាគ្មានការស្លាប់របស់មេដាននៅក្នុងមូលដ្ឋានដែលអាចបង្ការបាននិងគ្មានការអនុវត្តដែលបង្កគ្រោះថ្នាក់នៅអំពើហ ংস ាលើ gender ក្នុងជំនួបពិភាក្សាការងាររវាងអាដាមសាស្ត្រាចារ្យកុយវណ្ណីរដ្ឋលេខាធិការតំណាងដល់ស្ពង់ស្ពួរអាដាមសាស្ត្រាចារ្យជៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលជាមួយនឹងលោកស្រីសាន់ត្រាប៊ឺនកលៅប្រធានអង្គការ UNFPA ប្រចាំនៅកម្ពុជាដើម្បីពិនិត្យបច្ចុប្បន្នភាពទៅលើការអនុវត្តនៃកម្មវិធីរបស់អង្គការ UNFPA និងផែនការអភិវឌ្ឍន៍ CPD ឆ្នាំ2024-2028កាលពីថ្ងៃទី17ខែមករាឆ្នាំ2024 លោកស្រីប្រធានអង្គការ UNSPA ប្រចាំនៅប្រទេសកម្ពុជាបានថ្លែងអបអសាទរជូនពៅអាដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីនៅក្នុងឱកាសដែលអាដាមទទួលបាននាការដឹកចាត់ពីរាជរដ្ឋាភិបាលអាណត្តិទី7តែងតាំងជារដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកស្រីជំរាបជូនអាដាមសាស្ត្រាចារ្យរដ្ឋលេខាធិការថាអង្គការ UNSPA បានចាប់ផ្ដើមធ្វើការនៅប្រទេសកម្ពុជាក្នុងឆ្នាំ1993 ដោយបានគមត្រូលរាជរដ្ឋាភិបាលកម្ពុជាលើផ្នែកសុខាភិបាលបន្តពូជសុខភាពភ្នៅភេទនិងសត្វបន្តពូជកាងីហង្សាផ្អែកលើ gender និងការអភិវឌ្ឍប្រជាជនក្រោមភីបជាដីគូជាមួយក្រសួងសុខាភិបាលនិងក្រសួងពពកពន់ផ្សេងទៀតរបស់រាជរដ្ឋាភិបាលអង្គការជាតិអន្តរជាតិនិងគ្រឹះស្ថានសិក្សាក្រោមការសម្រាប់សម្រួលរបស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជា ឯកឧត្តមសាស្ត្រាចារ្យបានថ្លែងអំណរគុណដល់អង្គការ UNFPA ដែលបានសម្ដម្ពលដល់អង្គការ UNFPA បន្តរក្សាដោយពង្រឹងទីតាំងបន្ថែមសកម្មភាពការងារដែល UNFPA បាននឹងកំពុងជួយគឺខេត្តទាំង8នៅតំបន់ភេសានដោយសារខេត្តទាំងនេះមានดำរើការសេវាសុខភាពមេដានិងបន្តពូជនិងវ័យចំតុងនិងយុវជនគូបំផត់ជាពិសេសសូមឲ្យមានការរួមបញ្ចូលជាមួយនឹងសេវាថែទាំសុខភាពបឋមផងដែរជាពិសេសជួយរោគតណ្ណ័យក្រមជំនងាយរងគ្រោះដើម្បីជួយ ទ្រទ្រង់នៅក្នុងការផ្តល់សេវាថែទាំសុខភាពបេដាទីរក់និងកុមារជូនពួកគាត់អាដាមសាស្ត្រាចារ្យរដ្ឋលេខាធិការបានស្នើដល់អង្គការ UNFPA បន្តជួយបំណុលមដាលឆ្មបនិង តាងមុនបម្រើការងារនឹងកម្ពុជាបម្រើការងារបន្តបណ្ដមមត្តាពង្រឹងសមត្ថភាពសំណុំសេវាសុខភាពអបអបរមាដំបងសម្រាប់សុខភាពបន្តពូជនិងផ្លូវភេទគ្រាមានគ្រូអាសន្ននិងក្រុមហ៊ុនត្រៃប្រមទាំងជួយលើការបណ្ដមមត្តាក្រមការងារក៏សាល់វិจัยបច្ចសារួមគ្នាលើកម្ពុជាសុខមាលភាពរបស់ប្រជាជនកម្ពុជាដើម្បីឈានទៅសម្រេចបានក្នុងការក្របដណ្ដប់សុខភាពសកលស្របតាមផែនការយុទ្ធសាស្ត្របัญជាកោនៃរាជរដ្ឋាភិបាលអាណត្តិទី7ក្រមការដឹកនាំដល់ឆ្លិះវ័យនិងបន្ប្រសពប្រកបដោយ អ رب សម្ដេចបរវរថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជា